សកជនជាទីគោរពនិងជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទសូមជូននៅសមាជិកកីឡាករបង្គោលក្រហមបច្ចុប្បន្នគេមានអាយុ27ឆ្នាំកម្ពស់ 1.78 ទម្ងន់65គីឡូក្រាមបបពិសោធន៍នៃការប្រកួតបានចំនួន174ដងក្នុងនោះឈ្នះ126ដងចាញ់45ដងស្មើ3ដងហើយក៏ធ្លាប់ផ្ដួលដៃគូឲ្យបោះបង់ការប្រកួតបានចំនួន35ដងអ៊ីវឹកហាត់នៅក្លឹបប្រដាល់បាក់សីស្លាប់ដែកដែលមានគ្រូបង្ហាត់លោកគ្រូសូតច័ន្ទតារាអរលោកសីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់លោកមេតបឬសីកែវសូតបុនធីរីឯបង្គោលខៀវគេមានអាយុទៅតែ18ឆ្នាំកម្ពស់ 1.84 ទម្ងន់65គីឡូក្រាមដូចគ្នាបាត់ពិសោធន៍នៅលើសង្វៀនចំនួន25ដងឈ្នះ20ដងចាញ់5ដងហើយក៏ធ្លាប់ដោយគូតស៊ូតាមលក្ខណៈបច្ចេកទេសចំនួន8ដងលោកស្រីនាងកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់មកពីអ៊ីរ៉ង់ដានីយ៉ែលម៉ាម៉ាឌីបាទសូមអញ្ជើញរីករាយទស្សនាការប្រកួតដូចតទៅបាទថ្ងៃនេះកីឡាករអេរ៉ង់បាទដានីយ៉ែលមកលេងជាមួយនឹងការិម្ចាស់ទឹកម្ចាស់ដីបាទសូតប៊ុនធីបាទនៅរស័យកៅស្រាប់គុណគ្រូដូចមានអារម្មណ៍នឹងខ្លួនមែនក៏ឃើញសាក់មើលទៅគាត់ក្មេងមែនទែន18ឆ្នាំបងប្អូនហើយបាទ18ឆ្នាំបាទលោកមេតបចាន់នេះគេថាចូលចិត្តក្មេងៗអញ្ចឹងបាទជួយចិត្តក្មេងៗនេះបាទចាំមើលបាទមកដឹងថាក្មេងនេះក្មេងផុយឬក៏ក្មេងស្វិតបាទព្រោះតែបបពិសោធន៍នៃការប្រកួតកន្លងទៅរបស់គាត់ហ្នឹងគឺ25ដងទេបាទឈ្នះបាន20ដងតែពិតទៅគាត់ហាត់មកនិយាយទៅគាត់ហាត់យូរដែរហើយតាំងក្មេងបាទបងប្អូនអាចមើលរូបភាពគាត់បានគាត់ហាត់យូរហើយគាត់ប៉ុន្តែគាត់ហាត់នៅផ្ទះលេខ2អូបាទតែឥឡូវនេះគាត់ចាប់ដើមវិវត្តមកធ្វើការប្រកួតនៅខាងនេះវិញហើយបាទនិយាយទៅតិចទៀតមកជាមួយធីមគ្នាគាត់ទាំងអស់ហ្នឹងព្រោះថាកីឡាករអរ៉ង់បច្ចុប្បន្ននេះតែគាត់មកវឹកហាត់នៅស្រុកយើងគេថាគាត់ល្អបាទទោះបីជាការប្រកួតមើលទៅពេលខ្លះថាមិនទទួលបានលទ្ធផលល្អតែបើយើងក៏លេចទៅមើលការប្រកួតរបស់ពួកគាត់វិញគឺជក់ចិត្តបាទមានថាគាត់អាចឈរទឹកបានយូរបាទពួកគាត់ណាប្រសិនបើពួកគាត់មកប្រកួតម្ដងគាត់ដឹងគាត់យល់បាទគាត់អត់ចង់ត្រឡប់ទៅវិញទេបាទអានេះតាមសម្ដីដែលប្រម៉ូទ័រគាត់និយាយបាទពេលខ្លះប្រម៉ូទ័រគាត់ព្យាយាមហៅមកអត់មកហើយអត់ជឿដោយសារតែមានការនិយាយមិនល្អពេកបាទកីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតពីលោកអញ្ញាកណ្ដាលឡៅស៊ីណាចក្រមត្រៀមប្រុងប្រែប្រកួត Games ស្វាតកូនខ្មែរគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់ទឹកទី1 Round 1បាទឥឡូវទស្សនាការប្រកួតគូឲ្យចុងក្រោយមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់បាទទឹកទី1បង្គោលក្រហមកម្ពុជាសូតប៊ុនធីបាទបង្គោលខៀវកីឡាករមកពីអ៊ីរ៉ង់បាទដានីយ៉ែលម៉ូហាម៉ាឌី បាទមើលទៅកីឡាករអេរ៉ង់នេះដូចជាមិនដែល
เคยมาเลงสังเวียนบาซีแบบเด้โดยจะเลือกตีมวยấyไงนี่มาปากเดียวจะมวยดังมาจากตึกมาจากไปบาโซบันทีบาลุกไปตัวต่อซ้ำแน่บาปีบาบันทีจะมือบาขมิ้นมาดังนั่นละอดีก็อย่างน่าได้บาบัวดาได้เยอะทำไมได้บากระปูจ้องกระปูเชียงบาบันทีเด็ดบากระปูไม่เด่นบากูนี่กะลาก็กระปูบาลูกอัญญากระดาก็กระปูสลักได้ตัวช่วยบาปีบันทีโอ้ยดูจะอัดมีรังเกอนะว่ามาเจอกับใบไม้นี่ตอดช่วยสองมาปีดานิเอลตอดช่วยปีบนทีกอดขมิ้นแต่เมื่อนั้นได้จีบไว้หนึ่งบอกก่อนนะฮอตประเดี๋ยวมาเตะมวยตอดจึงกรอมมาปีดานิเอลตอดช่วยมวยเดียดปูเช่นเลือกดอลตอดช่วยแท็กช่วยมวยเดียดมาปีดานิเอลตอดช่วยมาปีบันทีอย่าได้ก่อนสลายสามาดานิเอลอัดเป็นสะดีไปยางมาเนี่ยแท็กช่วยมวยเดียดตอดช่วยมีบันทีตอดช่วยมาปีดานิเอลตึกมวยน่าเสียสลงกันเนี่ยอะไรมันตอนที่กัจจโรเลยทีตอดช่วยมาปีบันทีตอดช่วยซอปีดานิเอลตาโจช่วยมวยเดียดมาปีบันทีตึกมวยเลี้ยงจึงเรียงจรานกระดับได้ตอนใจนี่ไก่กำตอนใจแน่ลูกไว้ช่วยปีดานิเอลตรวจซ้ำปีดานิเอลบันทีดาวโจลตรวจช่วยปาปีบันทีตรวจซ้ำปีดานิเอลแน่เมียนไอ้บันเลงกันเนี่ยบานตาบัดเทะช่วยมือเดียดเกียงจับตึกตีมวยจับตึกตีมวยสมสระบันทึกสันเกมสวัสดิ์คนขมายคืออันตรายที่พรำตึกตีปีร้านทูตึกตีปีให้กูเองมันก็กระหอบโซนบันทีมันก็คือได้เนี่ยตัวช่วยซองวิ่งอัดเสียนไทยประมาณได้จำแต่ตุ้มได้ค้างไงร้องเนาะกลัวแน่ตัวตามคนต้องมาเชื่องเดียดคนตะวันแน่ยังชื่อได้ตามมวยเดียดปกกระโนเตอร์เลยแม่นี่แน่เอาป้าจะเล่ามวยบ้านเอ้ยปังเตอปังเมาเนี่ยมันเสียวไอ้เด้มาลูกอัญญากระดาษกระพงได้สมรู้บาดไม่ปอกไก่เตอปอกไก่เมานี่มาแต่เมียนไอ้การลาไงเตอเมียนไอ้เด้ประกบบันต่อประกบจะบันต่อเดียดแหกการมวยตอดช่วยยาบอดานิเอลตอดช่วยจานี่มุทีไอ้เจสไรวะกลัวปดไก่ยาบอดานิเอลโซนมุทีโจตอดช่วยดานิเอลจับเชิงมาดิ้งช่วยปวดตัดตั้มไปยกน้ำกระไรลงไปตอนจับตาไปเจอกับบังนะตอดช่วยในน้ำช่วยซองวิ่งปวดตัดแทะช่วยมวยเดียนปวดตัดแทะซองวิ่งขับเชิงบ้านอัดไทยดีอัดตอนแม่ลองได้เกสันช่วยวอดมวยเดียนตรึตอดช่วย
ដាញ៉ែលឃើញទុនបើតាមចែកគ្នារបស់គាត់ណែមិនអន់ទេណាពីរដៃណែចាប់ដើមចូលទៅគាត់ណែណាតឆ្វេងមួយទៀតចាប់ជើងបានបាទចាក់ស្ទើបន្តិចទល់នេះបាទបត់កែងសងវិញចាក់ជង្គង់លេងបាទចានេះបន្តដេញចាក់ជង្គង់របស់ដានីអែលចាក់ឆ្វេងសងវិញមុខទៅស្លូតទេតាលេចចេញមកវិញនេះបាទទល់រៀងខ្លួនទាញដៃពូជង្គង់បាទបត់កែងវិញបត់កែងណែបោះមួយហើយបាទតោះស្ដាប់មើលទៀតដានីអែលបាទឃើញមុខចឹងនេះបត់កែងសងវិញដេញគៀងហើយគួរតលីឃុំសិនបាទខាងគួរដើម្បីឲ្យឃុំឯងលបើកបាទធាក់ឆ្វេងទៀតអូយឆ្វេងដៃលឿនណាបាទតែហ៊ានតែលេងសើចហ្នឹងលេងឡាខ្លួនឯងឥឡូវហ្នឹងដេញស្ដាំមើលកែងជុំកែងបត់ចាច់គង់ចាប់ទឹកពី អូយបាទសល់មកសើបន្តិចតែអីទេបាទចប់ទឹកហើយបាទសូមសម្រាប់មួយផ្លែសិនទឹកទី3 round 3បាទទស្សនាការប្រកួតទឹកទី3បាទគូអាយចុងក្រោយទាត់ឆ្វេងមកពីប៊ុនធីទាត់សងមកពីដានីយ៉ែលទាត់ស្ដាំពីប៊ុនធីមួយទៀតបាទដានីយ៉ែលវាយនឹងមែនទេមួយបាទគាត់ក្មេងមែនតែមើលទៅជាអារម្មណ៍គាត់ស្ងប់ល្អទាត់ឆ្វេងមួយទៀតពីដានីយ៉ែលទាត់ស្ដាំសងពីប៊ុនធីលោតវាយកន្លែងនេះអត់ត្រូវទេបាទទាត់ឆ្វេងពីដានីយ៉ែលទាត់ស្ដាំអូយបាទលាន់ណាស់មកជើងនេះបាទតលេងធ្ងន់ណាស់បានណែបាទនេះវត្តកតុយមួយទៀតលេងស្រាលដានីយ៉ែលអត់ខ្លាចទេបាទតលេងធ្ងន់ទល់ដៃទាត់ស្ដាំមួយទៀតឆ្វេងស្ដាំសងវិញនេះគ្នាប៉ះដៃមួយសិនទាត់ស្ដាំពីប៊ុនធីអត់អីឆ្វេងស្ដាំពីដានីយ៉ែលស្ដាំមួយទៀតកិច្ចផុតអូយបាទធ្ងន់ណាស់បាទមកជើងបាទត្រូវឃុំក៏ពិបាកទប់ដែរណាបាទអូធ្ងន់ទាត់ស្ដាំមួយទៀតអាយ៉ាទាត់ឆ្វេងមកពីដានីយ៉ែលទាត់ស្ដាំមួយទៀតវាយពោះទឹកអូយបាទទប់ហើយសងមកវិញភ្លាមទាត់ស្ដាំឆ្វេងស្ដាំពីដានីយ៉ែលណែទាត់ស្ដាំពីដានីយ៉ែលអាយ៉ាល្អមើលបាទគូនេះមានអីកែស្ដាំពីប៊ុនធីវ៉ាវកែស្ដាំសងវិញពីដានីយ៉ែលអត់ប្រហែលបានទេបាទគូនេះដាក់ចូលកែងបុកកណូនមួយអត់អីបាទកែងនេះគ្នាជង្គង់មួយទៀតពីដានីយ៉ែលវាយពួរទឹកជាបន្តទៀតណែកែងពីប៊ុនធីអត់ដល់អូយបាទទាញនេះគឺទាញមួយវាស្លាប់ឈឹងណាអត់ត្រូវទៅជាបន្តទៀតអូកសវ៉ាវ2 3 4 5 6 7 8 9 10អូយបាទចប់សពគ្រប់បាត់ទៅហើយមើលមិនទាន់ទេបងប្អូនហើយបាទកាយលឿនដូចភ្នែកចំទល់មើលមិនទាន់ទេបាញ់មិញបាទគ្រាន់តែឆាកចូលទៅគឺបាទដកដៃមកគឺដានីយ៉ែលដួលខ្ពាក់បាត់ហើយលឿនមែនទេបងប្អូនបាទនេះបាទគេហៅថាបច្ចេកទេសពិតបងប្អូនហើយបាទប៊ុនធីព្យាយាមទាញវាយកែងធ្ងន់ប្រហែលកែងតែអត់ត្រូវចូលមកកែងគឺបែបហ្នឹងតែម្ដងមកងើបទៅវិញអត់រួចទេណែឥឡូវមើលរូបភាពយឺតបាទបិទតែបិទអត់ជាប់បាទបិទអត់ជាប់ចូលពីខាងលើមកបាទដាក់ឃុំអត់ជាប់មកកែងពេញនេះកន្លែងនេះទាញមកកែងហ្នឹងបើសិនតែត្រូវក៏មិននៅទេមកបន្តមកទៀតណែបាទដេញឲ្យទាញឲ្យប៉ោះបាទ
ពីលើមកបងប្អូនហើយបាទពីលើមកបាទយ៉ាងណាគាត់សរសើរបាទកីឡាកររងនេះគាត់ក្មេងបាទក្មេងតែមើលទៅសមត្ថភាពរបស់គាត់បាទប៉ុណ្នេះអាចរាប់ទុកថាល្អហើយបងប្អូនបាទសូមបកគោលទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎ខ្ញុំសូមអរគុណបងកោក្រហមសតបន្ធីឈ្នះគណៈកោបង្គោលខៀវដោយគណៈកោបង្គោលដានីយ៉ែលស្លាប់នៅក្នុងទឹកទី3បាទ